បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តជាមួយនឹងព័ត៌មានមួយមានចំណងជើងថាលោកព្រាបសុវត្ថិសង្ឃឹមកូនទី2សុវត្ថិមុនីនាស្នងតំណែងលោកព្រាបសុវត្ថិបានដើរចេញពីហង្សមាសជិត4ខែទៅហើយដើម្បីទៅជ្រកទ្រនំថ្មីកាឡាក់ស៊ីដោយទុកឲ្យកូនប្រុសទាំង3របស់លោកមានសុវត្ថិមុនីវ័នសុវត្ថិមុនីនាគនិងសុវត្ថិសិរីវុឌ្ឍបន្តច្រៀងនៅហង្សមាសដដែលអ្នកនិពន្ធបទភ្លេងម្នាក់នៅហង្សមាសបានបង្ហើបឲ្យដឹងកាលពីពេលថ្មីៗនេះថាក្រោយព្រាបសុវត្ថិអស់និស័យជាមួយហង្សមាសត្រឹម23ឆ្នាំនេះកូនកូនទាំង3របស់លោកត្រូវថកែហង្សមាសយកចិត្តទុកដាក់ដូចមុនមិនមែនឲ្យចេញហើយកូនកូនគេលែងអើពើនោះទេអ្នកនិពន្ធបទភ្លេងរូបនោះបញ្ជាក់ថាក្នុងចំណោមកូនប្រុសទាំង3របស់លោកព្រាបសុវត្ថិនោះគឺកូនប្រុសទី2សុវត្ថិមុនីនាគឡើងជាងមុនក្រោយចាប់ដៃជាមួយកញ្ញារ៉េតស៊ូសាណាតែលោកមិនអាចហ៊ានសន្និដ្ឋានបានទេថាតើមានកូនណាម្នាក់ដែលអាចស្នងតំណែងព្រាបសុវត្ថិនៅពេលខាងមុខបានឬអត់នោះមិនខុសពីអ្នកនិពន្ធបទភ្លេងល្បីឈ្មោះរូបនោះអះអាងឡើយព្រោះនៅរយៈពេលចុងក្រោយនេះកូនទី2របស់លោកព្រាបសុវត្ថិឈ្មោះសុវត្ថិមនីនាគនោះគឺពិតជាមានរាសីឡើងជាងមុនមែនក្រោយច្រៀងនិងសម្ដែងជាមួយកញ្ញារ៉េតស៊ូសាណាតាមរយៈបទខ្ញុំខុសមួយយប់ដែលបទនេះត្រូវបានយុវវ័យគ្រប់គ្រងគួសមបន្ទាប់ពីសុវត្ថិមនីនាគធ្លាប់សម្ដែង MV ជាមួយសាណាបទសង្ស័យមកអ្នកស្រីកងចន្ទធូម្ដាយក្មេកព្រាបសុវត្ថិធ្លាប់ប្រាប់អ្នកយកព័ត៌មានយើងតាមរយៈទូរស័ព្ទថាកូនប្រុសទាំង3របស់លោកព្រាបសុវត្ថិដែលត្រូវជាចៅចៅរបស់គាត់នោះពួកគេសុទ្ធតែមានដងសិល្បៈតាំងពីតូចតួយម្លេះហើយក្រោយមានការបណ្ដោះបណ្ដាលពីឪពុករបស់ពួកគេមកធ្វើឲ្យចៅទាំង3របស់គាត់កាន់តែខ្លាំងខ្លាំងថែមទៀតនាពេលបច្ចុប្បន្នប៉ុន្តែកន្លងមកអ្នកយកព័ត៌មានយើងធ្លាប់សួរអ្នកស្រីឡុងស្រីមុំដែលជាភរិយារបស់លោកព្រាបសុវត្ថិថាតើក្នុងចំណោមកូនទាំង3របស់អ្នកស្រីតើកូនមួយណាអាចស្នងតំណែងរបស់គេបាននោះភរិយាព្រាបសុវត្ថិមិនឆ្លើយសំណួរនេះឡើយដោយឡែកតារាចម្រៀងល្បីឈ្មោះពេជ្រសោភាវិញនាងយល់ថាកូនទី2របស់ព្រាបសុវត្ថិគឺសុវត្ថិមនីនាគអាចស្នងតំណែងរបស់ឪពុកគេបាននាពេលអនាគតព្រោះច្រៀងពេលខ្លះច្រឡំសំឡេងលោកព្រាបសុវត្ថិតែម្ដងបាទលោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះជាព័ត៌មានមួយដែលបង្ហាញពីសុវត្ថិមនីនេះដែលអាចស្នងតំណែងលោកព្រាបសុវត្ថិនាពេលអនាគតប៉ុន្តែយ៉ាងណាយើងក៏មិនទាន់ដឹងថាតើកូនទាំង3នោះអាចស្នងតំណែងលោកព្រាបសុវត្ថិឬយ៉ាងណានៅពេលអនាគតបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា